កាយានុបស្សនា ញាតិញោមអ្នកចម្រើនណាបានេះភាកច្រើនច្រឡំ ខ្យល់វាខ្យល់ហើយ វាដើមវាច្រមុះទ្រូងផ្ចិត ជាទីបំផុតវាទៅវាមក។ យើងមើលខ្យល់ តែមិនមែនមើលអាការៈរបស់ខ្យល់ទេ អាការៈលក្ខណៈផ្សេង អាការៈលក្ខណៈនេះ អាមួយដោយបរមត្ត អាមួយដោយបញ្ញត្តិ។ អានាបានសតិនេះវាជាបញ្ញត្តិ ខ្យល់បញ្ញត្តិ តែបើមើលដោយលក្ខណៈអាការៈ អានឹងវាជាបរមត្ត មើលនៅវាយោធានក្នុងដៃយើងនេះ ឃើញទេ? វាមានធាតុខ្យល់នៅក្នុងនឹង ធាតុទាំង4ហ្នឹងណា។ និយាយតែធាតុ4បានហើយ ឧបាទាយរូបវាល្អិត និយាយមហាភូតរូបវាស្រួលស្ដាប់ ដី ទឹក ភ្លើង ខ្យល់នេះ។ ដីនេះវាធាតុរឹងរបស់វា វានៅនឹង វាជាទីតាំងជួយទ្រធាតុទាំង3ទៀត។ ទឹកនេះវាជួយឲ្យវាកក ឲ្យវាចាប់គ្នាបាន ឲ្យវាស្អិតគ្នាបាន ធាតុទឹកហ្នឹង។ តែបើកាលណាធាតុទឹកនឹងវាច្រើន វាទៅជារាវវិញ រាវហូ វាហូទៅវិញ។ បើធាតុទឹកនឹងវាតិចខ្លាំង វាទៅជារឹងដូចជាដែកអញ្ចឹង ហើយរឹតតែតិចមែនទេទៀត រឹតតែរឹងលើដើមទៀត។ តែបើធាតុទឹកនឹងវាបរិមាណវាល្មមជាមួយនឹងធាតុដី ឃើញវាល្មម វារឹង វាទន់ វាល្មមហើយ។ វាត្រូវការអី? ត្រូវការធាតុភ្លើង វាជួយដុតកម្ដៅឲ្យធាតុដីហ្នឹង ធាតុទឹកហ្នឹងវានៅល្មមបាន។ តែបើធាតុភ្លើងនោះវាខ្លាំង វាទៅជាកើតខ្ទុះ កើតចេញអីមកអញ្ចឹងទៅ វាទៅជាក្តៅទៅ កើតបោសអីហ្នឹងទៅ។ ធាតុខ្យល់មិន វាជួយបន្តឹង វាជួយតឹង។ ធាតុខ្យល់វាធ្វើឲ្យមានអាការៈវិធម្មណៈតឹង សមុទីរណៈ គឺមានចលនា សមុទីរណៈ វាចលនា គឺវាធ្វើឲ្យកម្រើកកើត ឃើញវាកម្រើកកើត ដោយវាមានចិត្តជាបច្ច័យ ចិត្តជាបច្ច័យវាញ៉ាំងឲ្យវិយោធាតហ្នឹងធ្វើកិច្ចចលនាវាបាន។ សភាវៈហ្នឹងល្អិតណាស់ ពិបាកស្ដាប់ណាស់។ នេះធាត4 អ្នកក្រាន់អធិប្បាយបែបបរមត្ត ញាតិញោមវិបាកស្ដាប់បាត់ហើយ វានៅក្នុងហ្នឹង ប៉ុន្តែយើងមើលអត់ឃើញ។ វានៅក្នុងគ្រប់យ៉ាងហ្នឹង ធាត4 ប៉ុន្តែវាមើលអត់ឃើញដោយបញ្ញា។ ព្រោះអី? ព្រោះបញ្ញាអត់បានអប់រំ អត់មានលំនឹង អត់បានហ្វឹកឲ្យត្រូវទំនងផង វាមើលធាតនឹងអត់ឃើញ តែដឹងថាដី ទឹក ភ្លើង ខ្យល់ ប៉ុន្តែមើលអត់ឃើញ មើលអត់ឃើញ។ អញ្ចឹងនេះខ្ញុំប៉ះនេះ រឹងនេះធាតដីត្រូវហើយ វាជាធាតដី ប៉ុន្តែមិនតាន់ឃើញបរមត្តដែលជាដីនឹងទេ។ នេះជាការគិតទៅតាមបរិយ័តទៅតាមអីទេ ចេះតាមព្រះអង្គប្រាប់ទេ អត់តាន់ឃើញវាទេ វាល្អិតជាងនឹង។ ដល់តែចម្រើនវាចម្រើនអានាបានសតិ ដល់ពេលខ្លះបៃតិវាកើត ញាតិញោមកុំច្រឡំដល់ឈាន ពេលខ្លះបៃតិវាកើត បៃតិកើត ញាតិញោមខ្លះច្រឡំថាបានឈានណា។ ពេលខ្លះទៅវាស្ងប់ការគិត វិតកៈវិចារៈស្ងប់ទៅ គិតថានឹងបឋមឈាន ទុតិយឈានណា អត់ទេ អត់តន់ដល់ សំបីឧបចារៈក៏អត់តន់ដល់ដែរ។ ពេលខ្លះទៅស្ងប់ខ្យល់ ចម្រើនទៅ ចម្រើនទៅ ស្រាប់តែវាបាត់ខ្យល់ទៅ វាបាត់ខ្យល់ ភ័យអីតិចងាប់ទៅ តិចអស់ដង្ហើមទៅ អត់ទេ យើងថាបាត់ខ្យល់តិចដល់ចតុតឈានទៅ ច្រឡំអញ្ចឹង អត់ទេ ឧបចារៈឈានក៏មិនតាន់បានផង អត់តាន់បានទេ។ អានេះអាត្មាអធិប្បាយឈានណា អធិប្បាយឈានក្នុងបឋមឈានឲ្យស្ដាប់ អាត្មាអធិប្បាយបានក្នុងបឋមឈានឲ្យស្ដាប់ កុំឲ្យច្រឡំ។ ខ្យល់នឹងវាបាត់មែន ប៉ុន្តែវាអត់បាត់ទៅណាទេ គ្រាន់តែវាល្អិត វាល្អិត។ កាលណាចិត្តនេះវាស្ងប់ទៅ វាល្អិតទៅ ធាតុទាំង4ហ្នឹងក៏វាស្ងប់ វាល្អិតទៅដូចគ្នា វាល្អិតទៅតាមកម្លាំងរបស់ចិត្តទៅ វាហាក់ដូចជាបាត់ខ្យល់ ក្នុងពេលនោះវាពលត្រូវសុខៈបៃតិអីដូចគ្នា ដូចអង្គឈានកើតឡើងអញ្ចឹង។ រហូតដល់អ្នកខ្លះច្រឡំថាបានឈានហើយបានឈាននេះបានឈាននោះទៅតាមអង្គឈាននឹងដែលវាប្រកបតែមិនមែនទេនៅអត់តាន់ដល់ឈានទេសំបីឧបចារឈានមិនតាន់ដល់ផងសតិឲ្យនឹងយើងនឹងតិចទៀតទៅឲ្យល្អិតទៅតិចទៅខ្យល់ដែលល្អិតនឹងប្រកបមកទៀតប្រកបទៅស្ងប់ទៅមួយចន្ទទៀតស្ងប់ទៅមួយចន្ទទៀតបានប្រកបនិមិត្តឡើងប្រកបអីឡើងជាដើមយ៉ាងទៅរហូតទៅដល់ឧបចារៈទៅដល់បឋមឈានក្នុងបឋមឈានអត់ធ្លាក់ចុះកាន់វាមានលំនឹងមិនវាក្នុងបឋមឈាន1ម៉ោងឬកន្លះម៉ោង2ម៉ោងគឺលំនឹងមិនវានៅរហូតលំនឹងនឹងគឺបានន័យថាវាអត់រេទៅរកអារម្មណ៍លឺទៅរកអារម្មណ៍ក្លិនទៅរកអារម្មណ៍ទុក្ខវេទនាផ្លូវកាយទៅរកអារម្មណ៍វាអត់ទេលំនឹងចិត្តនឹងគឺវានៅរហូតក្នុង1ម៉ោង2ម៉ោងដែលអធិដ្ឋានគឺវានៅរហូតជាមួយនឹងខ្យល់នឹងរហូតក្នុងពេលហ្នឹងមានអង្គឈានប្រកបច្បាស់ហើយមានតែសេចក្តីសុខដែលវាសុខប្រណិតជាងសុខខាងក្រៅសុខបែបមិនដឹងនិយាយថាម៉េចឲ្យស្ដាប់គ្នាកើតទេសុខបែបស្ងប់និវរណៈស្ងប់សុខបែបស្ងប់និវរណៈនឹងឯងពីព្រោះក្នុងខណៈបឋមឈានហ្នឹងវាអត់មានព្យាបាទអត់មានបដិខៈអត់មានកាមឆន្ទៈអត់មានស្អីថៃនិមិត្តៈនិវរណៈទាំង5វាអត់កើតទេដូច្នេះវាសុខនឹងនៅក្នុងហ្នឹង1ម៉ោងឬ2ម៉ោងវានឹងនៅក្នុងហ្នឹងដូច្នេះវាវឹកខំបណៈវាសង្កត់និវរណៈបានដោយអំណាចឈានប៉ុន្តែវាសង្កត់បាននៅពេលហ្នឹងដល់ពេលវាចេញមកវិញមកវាត្រូវឡើងទៅវិបស្សនាមួយចន្ទទៀតជាបាតដល់វិបស្សនាមួយចន្ទទៀតបើបានជាសង្កត់និវរណៈហើយចឹងឡើងកាន់វិបស្សនាមួយចន្ទទៀតតន់ចិត្តដែលវានៅនឹងល្អចិត្តវាមានកម្លាំងផងវាដោយនិវរណៈវាអត់កើតក្នុង1ម៉ោងឬ2ម៉ោងឬ3ម៉ោងហ្នឹងបញ្ញាហ្នឹងវាមានកម្លាំងដូច្នេះទៅពិនិត្យអាការៈរបស់វិយោធាតដែលជាខ្យល់អាសាសៈបាសាសៈខណៈហ្នឹងមើលឃើញច្បាស់ល្អណាស់មើលឃើញច្បាស់ល្អណាស់ពិនិត្យមើលអង្គឈានមើលឃើញច្បាស់ល្អណាស់វិតកវិចារៈបៃតិជាពិសេសគឺបៃតិសុខៈនេះមើលទៅឃើញច្បាស់ល្អណាស់ដល់តែមើលឃើញទៅឃើញនាមរូបបរិច្ឆេទញ្ញាណកន្លែងហ្នឹងឃើញទៅលោកលើកឡើងកាន់ត្រៃលក្ខទៀតដល់សមសញ្ញាណឧទយបញ្ញាណទៅរឹតទៅងាយទៅទៀតមួយបែបទៅដែលជាសមថយានិក